្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំមកបានបាទសូមបន្តឡប់មកជួបប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនាំយករឿងបញ្ហានៃអតចរិតមកជួបជុំប្រិយមិត្តដែលដកស្រង់ចេញពីកិច្ចការចម្ពោះ5ខ1ដល់ខ11មានបរិះម្នាក់ឈ្មោះអានណាភរិយាឈ្មោះសភិរាគាត់បានលក់ដីរបស់គាត់ដែរហើយសំគណិតជាមួយភរិយាទុកប្រាក់មួយចំណែកសម្រាប់ខ្លួនឯងរួចយកប្រាក់ដែលនៅសល់ទៅជូនក្រុមសាវកលោកពេត្រុសមានប្រសាសន៍ទៅគាត់ថាអានណាស់អើយហេតុដូចម្ដេចបានជាមារសាតាំងនៅពេញក្នុងចិត្តអ្នករហូតដល់ទៅកុហកប្រវិញ្ញាណដល់វិសុទ្ធហើយទុកប្រាក់ដែលលក់ដីបាននោះមួយចំណែកដូច្នេះកាលដើមឡើយដីនោះជាកម្មសិទ្ធិរបស់អ្នកលុះដល់អ្នកលក់ផុតទៅប្រាក់ដែលបានមកនោះអ្នកអាចប្រើប្រាស់តាមចិត្តចុះហេតុដូចម្ដេចបានជាអ្នកមានគំនិតប្រព្រឹត្តយ៉ាងហ្នឹងអ្នកបានកុហកព្រះជាម្ចាស់គឺមិនមែនកុហកមនុស្សទេកាលអានណាស់បានលឺពាក្យនោះក៏ដួលដាច់ខ្យល់ស្លាប់ទៅរីឯអស់អ្នកដែលបានលើដំណឹងនេះក៏ស្ញែងខ្លាចជាខ្លាំងពួកយុវជននាំគ្នាមករុំសពអានណាស់ហើយសែងយកទៅកប់ប្រមាណជា3ម៉ោងក្រោយមកភរិយារបស់អានណាស់ចូលមកដល់ដោយមិនបានដឹងពីហេតុការណ៍ដែលកើតមាននោះឡើយលោកពេត្រុសសួរនាងថាសូមប្រាប់ខ្ញុំមើលតើប្តីនាងនិងនាងលក់ដីបានប្រាក់ប៉ុណ្ណេះមែនឬនាងឆ្លើយថាចាបានប្រាក់ប៉ុណ្ណឹងមែនលោកពេត្រុសក៏មានប្រសាសន៍ទៅនាងទៀតថាហេតុដូចម្ដេចបានជាអ្នកសំគំនិតគ្នាលបងលោព្រះវិញ្ញាណរបស់ព្រះអម្ចាស់ដូច្នេះមើលនោះពួកអ្នកបានបញ្ចុះសពប្ដីនាងមកដល់នៅមាត់ទ្វារហើយគឺអ្នកដែលសែងសពប្ដីនាងទៅកប់គេក៏នឹងសែងយកនាងទៅកប់ដែររំពេចនោះនាងក៏ដួលនៅទៀបជើងរបស់លោកហើយដាច់ខ្យល់ស្លាប់ទៅពេលពួកយុវជនចូលមកឃើញនាងស្លាប់ក៏នាំគ្នាយកសពនាងទៅបញ្ចុះនៅក្បែរសពរបស់ប្តីនាងក្រុមជំនុំទាំងមូលនិងអស់ទាំងអ្នកដែលបានឮដំណឹងនេះស្ញែងខ្លាចជាខ្លាំងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំមានអំណរខ្ញុំមានកិត្តិយសនឹងលើកយករឿងមួយនេះដែលអ្នកខ្លះបានលើកយកមកដើម្បីបំភ័យស្មារតីបំបាក់ស្មារតីក្រុមជំនុំដែលมันមានធនធានដែលมันសូវស្មោះត្រង់ក្នុងការថ្វាយថាបើมันថ្វាយដង្វាយទៅព្រះជាម្ចាស់ប្រយ័ត្នស្លាប់ដោយអានណាស់និងសភិរាហើយមនុស្សជាច្រើនបានលើកក៏ភ័យខ្លាចអញ្ចឹងទៅគេក៏នាំគ្នាថ្វាយដង្វាយតែគេមិនមែនថ្វាយព្រោះស្រឡាញ់ព្រះអង្គគេមិនថ្វាយព្រោះពេញចិត្តនឹងព្រះអង្គគេមិនថ្វាយព្រោះស្ម័គ្រចិត្តនឹងថ្វាយគេថ្វាយព្រោះខ្លាចស្លាប់ទៅវិញថ្ងៃនេះខ្ញុំចង់នួមប្រិមត្តឲ្យយល់ច្បាស់អំពីបំណងប្រហតីព្រះអង្គដែលប្រទានរឿងនេះមកយើងហើយយល់អំពីប្រតីសប្បុរសរបស់ព្រះអង្គយល់ពីប្រតីមេត្តាករុណារបស់ព្រះអង្គយល់ពីព្រះគុណរបស់ព្រះអង្គយល់ពីប្រតីប្រណីសន្តោសរបស់ព្រះអង្គហើយយើងនឹងយល់អំពីការកក់ប្រហតីរបស់ព្រះអង្គនោះយើងនឹងលែងភ័យខ្លាចតទៅសោះដំបូងទីខ្ញុំចង់ដោះស្រាយនៅបញ្ហាដែលកើតមានឡើងក្នុងក្រុមជំនុំគឺថាតែងតែមានបញ្ហាខាងផ្នែកចរិតលក្ខណៈដែលអ្នកខ្លះប្រពាក្យថាចរិយាសម្បត្តិឬក៏អត្តចរិតបាទគឺខ្លះជឿព្រះអង្គហើយនៅតែបាបបញ្ឆោតខ្លះជឿព្រះអង្គហើយនៅតែមានចិត្តមិនស្មោះត្រង់ខ្លះជឿព្រះអង្គហើយនៅតែមានការទាស់តែងខ្វែងគំនិតគ្នាខ្លះជឿព្រះអង្គហើយនៅតែមានការច្នែនឈ្នានគ្នាខ្លះជឿព្រះអង្គហើយនៅតែអកតេនៅតែស្រឡាញ់គ្នាមិនស្មើស្រឡាញ់អ្នកណាអ្នកនឹងធ្វើអីត្រូវទាំងអស់មិនស្រឡាញ់អ្នកណាអ្នកនឹងធ្វើអីនិយាយអីខុសទាំងអស់ហើយបើយើងមើលក្នុងគម្ពីរកាឡាទីបានបញ្ជាក់យ៉ាងច្បាស់ក្នុងចំពុក5 2ខ19នេះអំពីផលផ្លែឬក៏កិច្ចការរបស់សាច់ឈាមរបស់លោកកៃគឺយើងឃើញថាមានកិច្ចការដែលលោកពេត្រុសចុះក្នុងបញ្ជីនឹងប្រមាណជា17មុខហើយគាត់មិនគាត់បញ្ចប់នឹងរឿងបញ្ហាខាងផ្នែកចរិយាសម្បត្តិខាងផ្នែកអត្តចរិតឬក៏ចរិតលក្ខណៈនឹង17មុខទេគាត់បន្តទៀតថានឹងអំពើដែលស្រដៀងនឹងនោះទៀតគាត់បានបញ្ជាក់ជូនក្នុងកាឡាទីចំពុក5ពីខ19ទៅថាយើងស្គាល់ច្បាស់នៅអំពើផ្សេងៗដែលកើតចេញមកពីនិស័យលោកីដែលកើតមកពីនិស័យសច្ឈាមគឺមានអំពើប្រជាសិលធម៌អំពើសៅមងកម្មគុណថោកទាបកថាវង្គមព្រះខ្លែងក្លាយវាជាធ្មប់ឆ្លួបកាយគ្នាបាក់បែកគ្នាចំណែនគ្នាកំហឹងខូខើប្រកួតប្រជែងគ្នាប្រឆាំងគ្នាប្រកាន់បកពួកឈ្នាននេះគ្នាប្រមឹកស៊ីផឹកជ្រុលនិងអំពើផ្សេងផ្សេងទៀតដែលស្ដៀងនឹងអំពើទាំងនេះដែរបាទអញ្ចឹងបញ្ហាទាំងអស់នេះគឺជាបញ្ហាដែលកើតមានឡើងមិនមែនតែចំពោះអ្នកមិនជឿទេអ្នកជឿក៏មានដែរប៉ុន្តែដំណឹងល្អគឺថារ៉ូមចំពុក8ខ1បានផ្ដល់នូវចម្លើយច្បាស់ថាគ្មានទុះពីសម្រាប់អស់អ្នកណាដែលនៅរួមជាមួយព្រះគ្រីស្ទទៀតឡើយបានន័យថាអ្នកណាបានចូលរួមជាមួយព្រះគ្រីស្ទហើយអ្នកនោះគ្មានទោសទៀតទេខ្ញុំចង់បញ្ជាក់
ជូនឲ្យប្រិមិត្តបានទទួលក្តីសង្ឃឹមយ៉ាងច្បាស់ក្នុងរ៉ូមជំពូក8ខ1គឺឥឡូវនេះឯងអស់អ្នកដែលបានចូលរួមជាមួយព្រះគ្រីស្ទយេស៊ូវឥតមានទោសបីទៀតឡើយចុះហេតុអីបានជាបរិសុទ្ធម្នាក់ឈ្មោះអានណានិងភរិយារបស់គាត់មកព្រះវិហារហើយលុដីហើយយកអង្វាយមកថ្វាយហើយគាត់លបងលួព្រះវិញ្ញាណគាត់កុហកព្រះវិញ្ញាណហើយបែរជាស្លាប់ចម្លើយឆ្លើយថាមកពីគាត់មិនបានចូលរួមជាមួយព្រះគ្រីស្ទគាត់ចូលរួមព្រះវិហារគាត់ចូលរួមជាមួយអ្នកជឿតែគាត់មិនទាន់បានទទួលជឿព្រះយេស៊ូវគ្រីស្ទនៅឡើយយើងឃើញភស្តុតាងច្បាស់លាស់ចំពោះ5ខ១បញ្ជាក់ថាមានបុរសម្នាក់ឈ្មោះអានណាសនិងភរិយាឈ្មោះសាភីរ៉ាបាត់គវិអត់មាននិយាយថាមានសិស្សម្នាក់ទេបាត់គវិអត់មាននិយាយថាមានគ្រីស្ទបរិស័ទម្នាក់ទេបាត់គវិអត់បាននិយាយបញ្ជាក់ថាមានអ្នកជឿម្នាក់ទេបើយើងមើលគម្ពីរកិច្ចការតាំងពីចំពុក1មកដល់ចំពុក5ឲ្យតាអ្នកណាជឿព្រះអង្គឲ្យតាអ្នកណាជាសិស្សព្រះអង្គឲ្យតាអ្នកណាជាសាវកព្រះអង្គបាត់គវិបានបញ្ជាក់ច្បាស់ណាស់ពលលូកាលោកបានទៅសេថាមានពួកសិស្សណាក្រុមសិស្សមានអ្នកជឿម្នាក់មានសិស្សម្នាក់បាទសាវកនេះសាវកនោះចឹងទៅចឹងគឺយើងគ្រាន់តែថយបន្តិចមើលក្នុងជំពូក4ឃើញខ32អ្នកជឿទាំងអំបានបានបាទហើយយើងឃើញជំពូក5ខ1មានបរិសម្នាក់ឈ្មោះអានណាអត់បាននិយាយថាមានអ្នកជឿម្នាក់ទេបាទហើយខ33ក្រុមសាវកបាទបញ្ជាក់ជូនចឹងហ្មងហើយយើងឃើញខ35ក្នុងជំពូក4ក្រុមសាវកទៀតហើយមានពាក្យថាអ្នកជឿទាំងអស់បានទទួលចំណែកតាមសេចក្តីត្រូវការរៀងខ្លួនអញ្ចឹងអ្នកណានៅរួមជាមួយព្រះគ្រីស្ទអ្នកនោះគ្មានទោសបីទៀតឡើយអ្នកដែលមានទោសគឺអ្នកដែលមកបន្លំជាមួយអ្នកដែលរួមមួយព្រះគ្រីស្ទហើយស្មានខ្លួនឯងបានចូលរួមដែរគ្រាន់តែដូចសត្វពពែដែលខំពាក់ផ្លាកសត្វសឹងហើយដើរទៅធ្វើឲ្យគេទទួលស្គាល់ខ្លួនឯងជាសឹងដែរតាមពិតខ្លួនឯងនៅតែជាពពែគ្រាន់តែពពែពាក់ផ្លាកសឹងតែប៉ុណ្ណោះបាទបញ្ហាមួយទៀតដែលខ្ញុំចង់ជម្រាបជូនគឺបញ្ហាថាតើគ្រីស្ទបរិស័ទអាចឲ្យខ្មោចឬក៏អារិយមកសន្តិដ្ឋបានដែរឬទេចម្លើយឆ្លើយថាបានឬក៏មិនបានសំខាន់ថាតើយើងមានចិត្តនៅលើអ្នកណាមានចិត្តនៅលើព្រះគ្រីស្ទជាព្រះម្ចាស់ឬក៏មានចិត្តនៅលើលុយកាក់ទ្រព្យសម្បត្តិឬក៏មានចិត្តនៅលើបញ្ហាឧទាហរណ៍ដូចជាលោកអានណាកិច្ចការជំពូក5ខ3លោកពេត្រុសបានមានប្រសាសន៍ប្រកាសថាអានណាសអើយហេតុដើមដេចបានជាមានសាតាំងនៅពេញក្នុងចិត្តអ្នករត់ដល់ទៅកុហកព្រះវិញ្ញាណដ៏វិសុទ្ធហើយទុកប្រាក់ដែលលោកដេចបាននោះមួយចំណែកដូច្នេះអញ្ចឹងអានណាសនេះស្រឡាញ់ប្រាក់ណាស់ធីម៉ូថេខ្សែទី1ជំពូក6ខ10ថាការស្រឡាញ់ប្រាក់ជាឫសគល់នៃអំពើអាក្រក់គ្រប់យ៉ាងព្រះយេស៊ូវក៏ធ្លាប់បង្រៀនថាកុំឲ្យមានចង្វាយ2កុំឲ្យមានម្ចាស់2តើមានម្ចាស់2ស្រឡាញ់មួយស្អប់មួយមកចង្វាយមួយម្ចាស់មួយគឺព្រះអង្គម្ចាស់គឺព្រះអង្គឯងហើយចង្វាយមួយទៀតគឺលុយគឺទ្រព្យសម្បត្តិនេះឯងគឺមាសប្រាក់នេះឯងបាទអញ្ចឹងអរិយអាចមកសន្តិដ្ឋអ្នកអត់ជឿអត់បាច់ប្របាក់ទេឬនឹងតែអ្នកជឿដែលអាចឲ្យអរិយមកសន្តិដ្ឋបានគឺតើតែករណីដូចជាលោកយូដាសអ៊ីស្ការីយ៉ុតយើងមានឃើញច្បាស់ចេះបញ្ជាក់ជូននៅក្នុងលូកាចំពុក22ខ3គឺមានសាតាំងបានមកសន្តិដ្ឋក្នុងចិត្តរបស់យូដាសអ៊ីស្ការីយ៉ុតឲ្យបណ្ដាលឲ្យគាត់ស្រឡាញ់ប្រាក់ឲ្យគាត់ក្បត់ព្រះគ្រីស្ទដល់ថ្នាក់លុព្រះគ្រីស្ទយកប្រាក់30បាទមួយទៀតយើងឃើញមានសាតាំងចូលថាចំរៀមច្បងនៃជំនឿតែម្ដងគឺលោកពេត្រុសបាទយើងឃើញក្នុងម៉ាថាយចំពោះ16មានមួយពេលនោះព្រះវិញ្ញាណរបស់ព្រះបិតាមកសន្តិដ្ឋឲ្យបើកសម្ដែងឲ្យលោកពេត្រុសប្រកាសទទួលស្គាល់ថាព្រះគ្រីស្ទព្រះយេស៊ូវជាព្រះគ្រីស្ទជាព្រះច្បុត្រានៃព្រះដែលមានបច្ចុប្បន្នគង់នៅតែក្រោយពេលគាត់ដឹងថាព្រះយេស៊ូវនឹងត្រូវយាងទៅក្រុងយេរូសាឡិមហើយត្រូវពួកនាយកបូជាចារ្យពួកប្រតិចារ្យនិងពួកជនជាតិអ៊ីស្រាអែលនិងពួកធានរ៉ូម៉ាំងនឹងចាប់ថាព្រះអង្គយកទៅធ្វើទារុណកម្មយកទៅធ្វើបាបឲ្យព្រះអង្គនឹងសគត់នៅលើជើងឆ្កាងស្រាប់តែគាត់មានការភ័យខ្លាចគាត់ស្លន់ស្លោគាត់ស្លេកស្លាំងបាទគាត់ស្លើតស្លក់ទីបំផុតមានសាតាំងក៏មកស្ថិតនឹងគាត់ទៅជាឲ្យគាត់ខាត់ប្រកិតថាកុំយាងទៅអីកុំទៅសគត់អីចឹងការភ័យខ្លាចក៏ជាជ្រោកមួយទៀតដែលនាំឲ្យសាតាំងចូលមកស្ថិតអ្នកជឿបានដែរបាទតើអ្នកណាដែលមានសាតាំងមិនអាចសន្ធិដ្ឋបានគឺអ្នកដែលពឹងអាងលើព្រះនាមព្រះយេស៊ូវគ្រីស្ទពេញទីវិបរណៈចំពុក12ខ11អ្នកដែលធ្វើបន្ទាល់អំពីព្រះនាមព្រះយេស៊ូវនិងធ្វើបន្ទាល់អំពីឈាមព្រះយេស៊ូវខ្ញុំចង់អានជូនប្រិយមិត្តវិវរណៈចំពុក12ខ11យើងរាល់គ្នាបានឈ្នះបាទហើយនឹងឈ្នះមារសាតាំងនិងល្បិចរបស់វាដោយសារអីគឺដោយសារព្រះលិខិតរបស់ព្រះយេស៊ូវគ្រីស្ទនិងដោយសារការធ្វើបន្ទាល់ដែលឥតស្ដាយជីវិត
Bang on yung ban chneh wee chneh mi sa tang dai sa pre lot robas kon chiem ku lot robas pa Jesus Christ ning dai sakai phiep ka thoe ban toal ta ka thoe che sak sai hai bang pon teang nuk ban su chivit ban phdo chivit at sdai sah lai hai samnu mu tiet dek chum chang leuk mok tan picharana chmuoy khnie ta ka thvai dong vai ba yeung thvai chran kan chran thvai tech kan tech man thvai pre doak propo veng hai rư aich ning do thnak slap doek អានណាស់នឹងសភិរាដែលរីតិចម្លើយឆ្លើយថាការថ្វាយដង្វាយមានពី បែប 1 ក៏ថ្វាយរបស់ព្រះជាម្ចាស់ឬក៏ខ្លះប្រាប់ពាក្យថាប្លន់ដង្វាយព្រះជាម្ចាស់ប៉ុន្តែនៅក្នុងសម្ព័ន្ធមេត្រីថ្មីព្រះក៏ប្រទេសនឹងយើងមិនមែនតែសារយើងថ្វាយដង្វាយទេព្រះក៏ប្រទេសនឹងយើងដោយសារយើងជឿដល់ព្រះនាមព្រះយេស៊ូវគ្រីស្ទហើយយើងជឿដល់កិច្ចការដែលព្រះអង្គបានបង់ថ្លៃបាបជួសយើងរំដោះយើងទាំងស្រុងនៅលើឈើឆ្កាងហេព្រើរចំពោះ 1 ក្រោយតែយើងជឿព្រះអង្គទើបព្រះអង្គស្រឡាញ់នៅឡើយដូច្នេះគ្មានអីអាចពង្រត់អាចបំបែកយើងចេញពីប្រទេសស្រឡាញ់ព្រះអង្គបានឡើយដូច្នេះត្រូវស្គាល់សេចក្តីស្រឡាញ់នេះត្រូវជឿលើក្តីស្រឡាញ់នេះហើយនឹងជាប់នឹងក្តីស្រឡាញ់នេះនោះយើងមិនអាចនឹងរបូតចេញអំពីការសង្គ្រោះឡើយព្រះគម្ពីរបានបង្រៀនយើងថាឱកាសតែមួយគត់ដែលយើងវិនិច្ឆ័យដែលយើងបាត់បង់ការសង្គ្រោះមិនមែនដោយសារការថ្វាយឬក៏ការមិនថ្វាយមកវិហារឬក៏មិន
bạc sản đầy dân ở chúc mô bà vi, ở chúc an cà bì, ở chúc an tự than, ở chúc thay anh cung bà ông, ở chúc chương tạ xa nâng càng bà ông, ở chúc thay anh quay nụ tì khi nhóm thay anh cung bà ông, khi nhóm tâm càng bà ông, khi nhóm sai đoàn lo bì bà ông, nhóm thốt bằng tòa bì bà ông, nhóm thay đồng vai, mình sẽ đái, tay khi nhóm ọt mạng rộp ca thơ tầng ổn đi, đồng bây nâng ưu thật khi nhóm bàn sốt trả rạch tì. Cứ khi nhóm sốt trả rạch đòi xa chùm nư, lưu bà kri chìa bà tra nè bè đè sạc cốt chú bạc chùm tài mùi ổng cốt đòi xa chùm nư tài mùi ổng cốt. Hãy chăm thua cách ca tặng ổn ní, chìa lạ tập hò, này khi nhóm chìa côn đề nơi chùm mùi ớ, ớ dạng mách côn dạng nâng, đám ấy phà lại nâng, bà sắp thơ chú mình chẳng ngay phía côn bà ổng bằng cách nhóm chìa thuê nông ổng bà kri bà dọa nhóm thua ca lọ, cụ chùm bút đông bây tầm kháng bà nìm bà ổng ca lọ tặng ổn nú, cứ đề xa khi nhóm xùm lăng bà kri, chúm tà tùa bà kri, chúm phà bà đôi bà kri, hai nhóm kích đôi bà kri, thua đôi bà kri, nâng này dì đôi bà kri nông anh. Hai chăm chăng chlai tha bà bà tèm mùi cút đề thua ơi, mà nú bạch bóng ca sang rô lập bốt bì bà khốn cứ Phải dịch sụp bằng lực mà như vậy mà có chụp bốc bày khóng phải bấm bốn có đôi chân mà thay chụp bốc đập bì khó xám xa bí cứ ca bỏ mát bè vì nhìn. Hãy lúc nẹ nịp bốn công bì hiệp rơ bàn bản dốt bằng chạy thả ta bỏ mát bè vì nhìn đòi lưu biếp na. Hiệp rơ chụp bốc đập khóng phải bấm bốn cứ bỏ mát bè vì nhìn này bè cun. Bỏ mát bè vì nhìn này bè cun đòi lưu biếp na. Cứ lên chư thả Phải dịch sụp Chris. Hãy nâng chiêm bọc bà ông. A chùi xâm át kì rùm đọc kì ở rùi bì ẩm nạch bạp bàn. Khò, phải bằng vân bàn mẹ chạy thà chốc chùm năng bà nẹ đầy mơ nghi bà rè bà tà rà bà chìa mẹ chá đòi bàn thọc bà lạ hát này sẽ bà mẹ rè thầm mấy. Chìa bà lạ hát đẹp rõ ai kì bàn tờ chìa vi sát hai bà sân bà kì thầm mát. Tế điên bà vi nhiên nì bà quân xùm bà phô ôn kết mơ ta kênh trời tổ tù tù giang nà tờ tiện. Cả thầm mát tế điên bà nhìn nì bà quân cứ thầm mát. Tế điên đò chiêm bà Giê-xu Christ, đò danh bồ chìa bà Giê-xu Christ thà bạp khá nhóm thông nà. Chiêm bà Giê-xu mình ách xâm át khá nhóm bàn lại. Bạp khá nhóm thông nà, tô khá nhóm thông nà, còn mô khá nhóm thông nà. Lô hất nê xâm phòng bà trái thầm mê bà Giê-xu mình ách lô khá nhóm bàn này tòa được nhóm băng lưu ca thua là ổ bà nhóm tư. Chúng ta chui sang khu vực này bàn, ní chìa bạp thầy mươi cốt, ní để bà Giê-xu mình ách ọt tố bàn, để bà chìa bà chàng mình ách ọt tố bàn, để ách thua ai nẹ đá tăng bà ông hãy bắt bóng cá sử dụng. Nhưng hào thà cả thả lẹ chênh bì bà cún, cư ca bà mát bà vĩ nhiên này bà cún, cư ca chấm ọt mơ nghi đò bà Giê-xu Christ, nâng bẩn thọc lô hất nê xung quan mê trái thầm mây. Đây nét xong ai bà mất để bàn đập rừng ní, đập cả bình dụ, ông bì rừng ní, miên sân khẩm láng, miên ông nò láng, bòm ra bà ông đòi rí rí, đòi lướt lúc, đòi ông nò đòi lướt lúc. Ở đăng thạp bà chìm chắc bằng có bà tê nâng bằng bà ôn, bà chìm chắc nâng ca bì bằng bà ôn, đòi bà lạ hát lạ bà ông, đòi xong quan bà trái bà ông, đòi bà niêm rạ bà Giê-xu Christ. Mình ai bằng bà ôn, đùl hay vi ni, đòi anana nâng sạp phía ra lại, xong bà chìm chắc bà tiên bà ôn.